កម្ដៅក្ដៅណាស់ក៏បីថែរក្សាសុខភាពពិសាទឹកឲ្យបានច្រើននឹងហើយជាទីពឹងខ្លួនឯងសត្វមនុស្សនេះដើរតួនាទីក្នុងការទ្រទ្រង់លោកផងនិងក្នុងការបំផ្លាញលោកផងលោកនឹងមិនមែនលោកអង្គុយលើគ្រែនឹងទេគឺលោកកចក្រវាលនឹងឯងផែនដីនឹងឯងព្រោះថាបើសម័យណាដែលមនុស្សប្រកបដោយគុណធម៌ប្រកបដោយមនសិការមាននៅព្រហ្មវិហារធម៌ព្រមមាននៅសង្ឃកហធម៌ព្រមពេលនោះផែនដីទាំងឡាយនឹងដើរស្មើផែនដីទាំងឡាយដើរស្មើយប់និងថ្ងៃក៏ដើរស្មើកាលណាយប់និងថ្ងៃដើរស្មើរដូវដើរស្មើកាលណារដូវដើរស្មើឲ្យផលមកនៅសេចក្តីសុខដល់មនុស្សលោកនិងសត្វមានភពផែនដីទាំងមូលហើយកាលណាមនុស្សបាត់បង់នៅគុណធម៌ហើយយប់និងថ្ងៃដើរមិនស្មើគ្នាផែនដីដើរមិនស្មើគ្នាអាកាសធាតុខ្យល់ដើរមិនស្មើទឹកដើរមិនស្មើភ្លើងដើរមិនស្មើហើយកាលណាមនុស្សបាត់បង់នៅគុណធម៌ហើយយប់និងថ្ងៃដើរមិនស្មើគ្នាផែនដីដើរមិនស្មើគ្នាអាកាសធាតុខ្យល់ដើរមិនស្មើទឹកដើរមិនស្មើភ្លើងដើរមិនស្មើមើលដូចជាសពថ្ងៃអីបញ្ហាកម្ដៅកើនឡើងអីនេះឥឡូវកម្ដៅអស់ហ្នឹងកើតមកពីអីកើតមកពីមនុស្សដែលមនុស្សបាត់បង់នៅគុណធម៌ហើយវត្ថុទាំងអស់ហ្នឹងធម្មជាតិឲ្យផលមកបែបហ្នឹងអញ្ចឹងគេថាទេវិទ្យាសាស្ត្រគេមិនមែនថាអញ្ចឹងទេវិទ្យាសាស្ត្រមិនមែនថាមកពីមនុស្សអាក្រក់ទេវិទ្យាសាស្ត្រថាមកពីមនុស្សយករ៉ែទៅមកពីមនុស្សកាប់ព្រៃទៅមកពីមនុស្សបំផ្លាញនេះបំផ្លាញនោះទៅគីមីច្រើនទៅរំលាយនៅសន្ទាប់ការពារផែនដីអីអញ្ចឹងមួយអញ្ចឹងពីរទៅប៉ុន្តែសួរថាសក្តីបំផ្លាញទាំងអស់ហ្នឹងវិទ្យាសាស្ត្រគេនិយាយត្រូវទេត្រូវហើយប៉ុន្តែបើកលេចឲ្យមើលឃើញទៅវិញថាមនុស្សដែលទៅធ្វើអញ្ចឹងតើមនុស្សមានគុណធម៌ឬអត់គុណធម៌មកពីមនុស្សអត់គុណធម៌បានទៅមនុស្សធ្វើនៅរឿងមិនល្អអញ្ចឹងទៅបង្កើតឲ្យធម្មជាតិនឹងអាក្រក់បើតែមនុស្សធ្វើរឿងល្អធម្មជាតិក៏ល្អដែរអញ្ចឹងទង្វើដែលមនុស្សធ្វើនឹងជាទង្វើខុសនឹងហើយបានព្រះដែលមានពភាព្រះអង្គប្រកាសសម្ដែងពោលបញ្ជាក់ថាកាលណាមនុស្សធ្វើរឿងខុសធម្មជាតិឲ្យផលមកយ៉ាងនឹងហើយយើងទៅស្រែកអីណាព្រោះដំណើររបស់ធម្មជាតិឲ្យផលអាស្រ័យមនុស្សមកបែបហ្នឹងអាស្រ័យមនុស្សឲ្យផលទង្វើរបស់មនុស្សធ្វើទៅបែបហ្នឹងធម្មជាតិក៏ឲ្យផលមកវិញបែបហ្នឹងទៅហើយយើងរត់រទីពឹងខាងនាយខាងអាយលិចកើតជើងត្បូងទីពឹងទាំងអស់ក៏មិនបានជាទីពឹងដែលខ្សែមទេទីពឹងដែលខ្សែមគឺខ្លួនមានខ្លួនជាទីពឹងអញ្ចឹងសក្តីល្អជាទីពឹងផ្លូវកាយហើយយើងត្រូវបង្កើតខ្លួនឲ្យជាទីពឹងដល់ខ្លួនហ្នឹងគឺប្រព្រឹត្តនៅសក្តីល្អដើម្បីជាទីពឹងដល់ខ្លួនហើយមាននៅព្រះរតនត្រ័យជាទីពឹងនៅផ្លូវចិត្តពេលណាដែលយើងរៀបនឹងចុះតិទៅចិត្តដែលរលឹកឃើញព្រះរតនត្រ័យនោះជាចិត្តដែលបានដល់នៅសេចក្តីក្សេមឯណាចិត្តបានដល់នៅសេចក្តីក្សេមចិត្តនោះរមែងញ៉ាំងវិបាកបដិសន្ធិឲ្យបានទៅកើតក្នុងទីដ៏ពងពោះអញ្ចឹងដូចតែថ្ងៃហ្នឹងយើងបានកសាងហោមតម្កល់ព្រះអដ្ឋិធ្វើបុណ្យឆ្លងមហាប្រាសាទនេះនឹងជាការដែលបានធ្វើផ្លូវចិត្តឲ្យមានទីពឹងហើយតាព្រោះបានយកនៅចំណែកបុណ្យនៅកុសលយកមកដាក់ជាទីពឹងលោកទាំងឡាយកុំពឹងអ្នកដទៃច្រើនជាងពឹងខ្លួនឯងដូចខ្ញុំកណាអីអញ្ចឹងមកមួយផ្លែតហ្នឹងមានជាទីពឹងឯណាដល់អស់លោកបានយូរអង្វែងនោះចេញផុតទៅពីហ្នឹងទៅបាត់ទៀតអញ្ចឹង លោកទាំងឡាយគួរតែយកខ្ញុំកណាជាទីពឹងទេមិនគួរទេតែគួរយកព្រះរតនត្រ័យជាទីពឹងហើយយកខ្លួនឯងជាទីពឹងដល់ខ្លួនឯងកម្ដៅក្ដៅណាស់កបបីថែរក្សាសុខភាពពិសាទឹកឲ្យបានច្រើននឹងហើយជាទីពឹងខ្លួនឯងចេះជ្រកម្លប់ចេះអីចឹងទៅហើយរក្សាសុខភាពខ្លួនឯងកុំចាំដល់ឈឺហើយរត់ទៅរកគ្រូពេទ្យត្រូវចាប់ផ្ដើមថែរក្សាសុខភាពយើងពីឥឡូវហ្នឹងរបបអាហារចំណីចំណុកការស្នាក់នៅស្លៀកពាក់អីទៅប្រកបដោយទំនួលខុសត្រូវគឺស្មើនឹងខ្លួនជាទីពឹងនៃខ្លួនហើយហើយកាលណាមានខ្លួនជាទីពឹងនៃខ្លួនយើងសុខហើយយើងមិនហត់ពិបាកទៅរកគេកុំបាច់ដល់ទៅឈឺច្រើនលោកទាំងឡាយឈឺតែថ្មិញនេះណាក៏ពិបាកដែរពិបាកទៅរកពេទ្យដោះពេទ្យដូរពេទ្យដកនាំភាពរំខានម្ដងជាពីរដងប៉ុន្តែបើយើងរក្សាថ្មិញយើងឲ្យមានសុខភាពល្អយើងមិនទៅខ្វល់លំពលរឿងអស់ហ្នឹងទេដូចម្នាក់ម្នាក់សឹកតែឈឺសឹកតែលំបាកអីហើយបានចិត្តតែនាំគ្នារត់មកច្រើនកោះកុញយ៉ាងហ្នឹងនោះតែបើយើងកុំឈឺទៅអត់ពិបាកទៅប្រជ្រៀតគេទេមិនអញ្ចឹងបើអត់កើតទុកទៅមិនពិបាកទៅប្រជ្រៀតគេទេចុះធ្វើម៉េចទៅខំថែរក្សាសម្រាប់ឲ្យគ្រប់គ្រាន់ទៅធ្វើសុខភាពផ្លូវចិត្តខ្លួនឯងឲ្យគ្រប់គ្រាន់ឲ្យល្អប្រសើរទៅសេចក្តីសុខវាកើតឡើងតាមនឹងហើយមាននៅព្រះរតនត្រ័យជាទីពឹងហើយមាននៅទេវានុសតិផងយើងកុំបាត់បង់ទេវានុសភាទេវានុសតិនោះព្រោះលោកអាចារ្យព្រះសង្ឃបណ្ណាគុណម្ចាស់គ្រប់ព្រះអង្គធ្លាប់ដឹងទេថាកាលណាមនុស្សបាត់នៅសិលធម៌បាត់នៅការរលឹកចំពោះទេវតាទេវតាទាំងឡាយកើតភាពក្តៅក្រហាយកាលណាទេវតាកើតភាពក្តៅក្រហាយអន្តរាយកើតមានដល់មនុស្សដែរយើងដូចជាព្រះបរមពោធិសត្វព្រះអង្គកើតជាតបោះអញ្ចឹងណាហើយអ្នកនគរនាំគ្នាទៅខាកស្ដោះលើព្រះតបោះរហូតដល់ទេវតាខឹងមហាមេឃបង្អោភ្លៀងសត្រាវុធកំតិចមនុស្សក្នុងនគរហ្នឹងវិះលែងតែអ្នកណាដែលដឹងគុណមេដាបៃតាបំរើមេដាបៃតារក្សាសិលឲ្យទានអីចឹងទៅក្រៅពីហ្នឹងមហាមេឃបង្ហោបង្អោភ្លៀងសត្រាដើម្បីកំតិចដល់ឥឡូវធម្មជាតិមានហេតុក្នុងការចាត់ចែងគ្មានអ្នកណាទៅមានអំណាចបញ្ជាធម្មជាតិទេហើយធម្មជាតិនេះកើតឡើងអំពីកម្មដែលមនុស្សបានសាងហើយកម្មនឹងសិសៈឲ្យបែបហ្នឹងធម្មជាតិឲ្យផលមកបែបហ្នឹងអញ្ចឹងបានលោកទាំងឡាយក៏បីគិតគូរពិចារណាឲ្យមែនទែនខំប្រឹងសាងសេចក្តីល្អកតញ្ញូកតវេទីលឹកគុណបានដល់នៅព្រះរតនត្រ័យជាទីពឹងបានដល់នៅខ្លួនឯងជាទីពឹងហើយមានទេវានុសតិឲ្យបានផងទៅដូចគ្រឿងទាំងអស់ហ្នឹងលោកទាំងឡាយត្រូវការដោយប្រយោជន៍ណាលោកទាំងឡាយមានសតិរលឹកឡើងចំពោះទេវានុភាពទៅអំណាចទាំងអស់ហ្នឹងមានណាលោកទាំងឡាយស្គាល់កែវទេកែវកែវជាតួកែវហើយអ្នកដតីគេមានទឹកអញ្ចឹងបើយើងធ្វើជាកែវពេលដែលគេចង់ឲ្យទឹកនឹងទៅអ្នកណាបរិភោគគេចាក់ចូលកែវទៅបានប៉ុន្តែបើយើងធ្វើខ្លួនជាដីខ្សាច់ពេលដែលគេត្រូវការទឹកបរិភោគឲ្យទៅអ្នកដតីទៀតបរិភោគតើគេយកទឹកទៅចាក់លើដីខ្សាច់ទេមិនអញ្ចឹងទេមែនទេអញ្ចឹងទេវានុភាពក៏ដូចគ្នាដែរទេវានុភាពក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងប៉ុន្តែទេវានុភាពនោះទៅអភិបាលរក្សាអ្នកដែលធ្វើខ្លួនគួរដល់គេរក្សាតែប៉ុណ្្នឹងឯងតែបើយើងមិនធ្វើខ្លួនឲ្យគេរក្សាផង តើគេទៅរក្សាបានដោយយ៉ាងម៉េចឧបមាបីដូចថាយើងចង់បានទឹកតើគេទៅរក្សាបានដោយយ៉ាងម៉េចឧបមាបីដូចថាយើងចង់បានទឹកហើយយើងមិនមែនធ្វើខ្លួនជាកែវផងហ្នឹងយើងធ្វើខ្លួនជាដីខ្សាច់គេមិននឹងភ្លឺទៅយកទឹកចាក់លើដីខ្សាច់ដែលកំពុងក្តៅនោះវាមានប្រយោជន៍អីអត់មានប្រយោជន៍អីទេប៉ុន្តែបើចាក់ទៅក្នុងកែវក៏បានជាប្រយោជន៍ចែកអ្នកនេះអ្នកនោះបរិភោគបានអញ្ចឹងយើងដូចគ្នាបើចង់ឲ្យទេវតារក្សាហើយយើងក៏បីធ្វើខ្លួនជាមនុស្សដែលមាននៅទីពឹងច្បាស់លាស់បានដល់នៅព្រះរតនត្រ័យជាទីពឹងបានដល់នៅខ្លួនជាទីរក្សានៅខ្លួនប្រកបដោយអភិសមាចារនិងរលឹកចំពោះទេវានុភាពជាប្រចាំគេនឹងរក្សាយើងហើយឥឡូវដូចលោកអាចារ្យដែលអញ្ជើញមកអញ្ចឹងបើប្រសង់វត្តហ្នឹងមិនទៅស្រែករទទួលរកមកធ្វើអាចារ្យមិនបានមកធ្វើបើគេអត់ហៅមកផងហ្នឹងបើមកគាត់តែឈរមើលពីចងាយទេបើឲ្យមកជួយខ្វល់ខ្វាយខ្នះខ្នែងក៏អត់ជួយដែរគ្រាន់តែបានមើលពីចម្ងាយអញ្ចឹងទៅហើយបើមួយឆ្នាំដែលរលឹកទេវានុសតិម្ដងផងមានការស្រែកឲ្យគេជួយគេមកជួយនៅវិញអញ្ចឹងណាវាអត់ពិបាកគិតអីទេរឿងអស់នឹងនោះប៉ុន្តែមិនអាំងថាគេស្រែកឲ្យគេជួយអត់ធ្វើអីសោះអង្គុយចាំតែគេជួយនោះក៏មិនកើតដែរគ្មានអ្នកណាគេអង្គុយជួយរហូតទេមិនអញ្ចឹងយូរយូរម្ដងទៅមានឱកាសអីម្ដងដែលចាំបាច់ខ្លាំងទៅរកគេជាទីពឹងដែរតែបើងាកទៅរកគេងាកទៅរកគេលេខអីគេធុញគេដែរណាអាណាអង្គុយទៅឲ្យយើងសុំមកមិនអញ្ចឹងរឿងវាស្រួលគិតទេណាស់តែយើងគិតឲ្យវាហួសដល់តែគិតឲ្យវាហួសទៅសន្មត់ថារឿងនេះមានរឿងនេះមិនមានរឿងនេះកើតរឿងនោះមិនកើតអីចឹងទៅលោកទាំងឡាយភ្លើងមានទេលើលោកហ្នឹងសភាវៈភ្លើងណាភ្លើងហ្នឹងនៅតាណារកភ្លើងហ្នឹងអត់ឃើញទៅទៀតវាតតែយកទៅដេចកេះឬប្រដាប់ប្រឆេះទៅអុចទៀនទៅបានឃើញភ្លើងនៅទៀនទៅអុចធូបហ្នឹងឃើញភ្លើងនៅធូបទៅហើយបើអត់ទេអត់ហើយដេចកេះមានភ្លើងទេមើលទៅអត់ឃើញទេមានតែហ្គាសហើយថ្មអីចឹងទៅតែគេកេះចុះឡើងបានឃើញភ្លើងយ៉ាងណាធម្មជាតិលើលោកនេះអ្វីក៏មានដែរគ្រាន់តែមិនមានហេតុនិងបច្ច័យគ្រប់គ្រាន់យើងមើលមិនឃើញពាល់មិនត្រូវស្ដាប់មិនឮនៅតែខ្ញុំកណាបើមិនបានមកដល់ស្រុកបាទីហ្នឹងក៏មិនដឹងថាស្រុកបាទីហ្នឹងយ៉ាងម៉េចយ៉ាងម៉េចប្រជាជនយ៉ាងម៉េចយ៉ាងម៉េចបើតតែហេតុព្រមបច្ច័យព្រមជួបប្រសពបានឃើញបានដឹងបានឮបានស្គាល់អញ្ចឹងរឿងណាក្នុងលោកនេះបើយើងមិនទាន់បានភពប្រសពដល់បាយទេយើងកុំអាលបដិសេធថារឿងទាំងអស់នោះមិនមានប្រយោជន៍ដោយថាផ្កាអញ្ចឹងចុះបើគ្មានកម្មវិធីតុបតែងលម្អអីទេគ្មានអ្នកណាទៅចាប់អារម្មណ៍ខ្វល់ខ្វាយពីផ្កាទេតើតែមានកម្មវិធីបាននាំគ្នាខ្នះខ្នែងយកលុយយកប្រាក់ទៅទិញបានកើតជាផ្កាហ្នឹងឡើង